Som kerop jumrib su bang faon prayamatu seni kecun teng akni jiti kerop nang jiti metrai. Sain rum pep jat jum nua sam dai kate prat bandat boroni hun sain. Ban opatom takwika yang ceran chun sana sok teni ki ABA pun pere. Namun di bantik na prak ngai ti prambun kami sa chenam pi pon mapai mui. Bayung tam kene nai Facebook page chmua kota ka lai sam dai kate prat bandat. Ban prap dam neng da sain ri jari mui ta. សម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនលើកទឹកចិត្តនិងឧបត្ថម្ភទៅដល់លោកអនុសេនីយ៍ឯកភិនភារៈមន្ត្រីនគរបាលអង្គភាពតម្រួតបាត់បញ្ជាដែលមានភារកិច្ចការពារសន្តិសុខស្នាប់ធ្នាប់នៅធនីគារ ABA សាខាស្ពានអាកាសាដីហុយនៅព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2026នេះសម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែន ប្រធានកាកបាទក្រហមកម្ពុជាបានឧបត្ថម្ភថវិកាចំនួន10លានរៀលដើម្បីជួយសម្រាលដល់ការលំបាកផ្នែកជីវភាពដល់លោកអនុសេនីយ៍ឯកភឿនភរៈមន្ត្រីនគរបាលអង្គភាពតម្រួតបាត់បញ្ជាដែលមានភារកិច្ចការពារសន្តិសុខសម្រាប់ធ្នាប់នៅឯធនីគារ ABA សាខាស្ពានអាកាសសាដីហុយដែលថវិកានេះបានផ្ដល់តាមរយៈសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញក្នុងឱកាសនោះលោក ជនបន្ទឿនលោកប្រណបត្តិសាខាកកបាទក្រហមកម្ពុជារាជធានីភ្នំពេញក្នុងនាមឯកឧត្តមខួងស្រេងប្រធានគណៈកម្មាធិការសាខាកកបាទក្រហមកម្ពុជារាជធានីភ្នំពេញបានពំនាំប្រសាសន៍របស់សម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខនិងលើកទឹកចិត្តដល់លោកអនុសេនីយ៍ឯកភឿនភរៈសូមបន្តខិតខំបំពេញការងារដើម្បីជីវភាពនិងជួយបម្រើការងារសន្តិសុខ សន្តិភាពធ្នាប់ជួនបងប្អូនប្រជាពលរដ្ឋយើងទន្ទឹមនឹងនេះសូមអនុវត្ត3ការពារ3កុំនិងពីចូលរួមដើម្បីទប់ស្កាត់ជំងឺកូវីដលោកអនុសេនីយ៍ឯកភិនភរៈបានសម្ដែងនៅក្តីរំភើបរីករាយឥតឧបមាបន្ទាប់បានដឹងថាករណីរបស់លោកបានជ្រាបទៅដល់សម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនថែមទាំងបានទទួលការកិត្តគូយកចិត្តទុកដាក់យ៉ាងកក់ក្តៅដែលជាការលើកទឹកចិត្តនិងផ្ដល់តម្លៃយ៉ាងធំធេងចំពោះរុកលោក លោកបានបួងសួងគោរពជូនទៅដល់សម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលជាមេដាមនុស្សធម៌និងសម្ដេចតេជោហ៊ុនសែនសូមសម្ដេចទាំងទ្វេមានសុខភាពល្អរឹងមាំអាយុយឺនយូរដើម្បីជាម្លប់ផ្ដល់ភាពកក់ក្ដៅដល់ប្រជាពលរដ្ឋកម្ពុជានិងមន្ត្រីរាជការក្រមវត្ត